ចាសសរសៃគំនុំជួសប្អូនជួសប្អូនជីមតោដេញវាយគេត្រូវប៉ូលីសចាប់ក្បួចជាប់តែម្ដងចាករណីនេះបើសិនជាក្នុងនាមយើងជាមិត្តភក្តិសាច់ញាតិបងប្អូនមានបញ្ហាអញ្ចឹងដោះស្រាយដោយសន្តិវិធីទៅចាគុំនាំគ្នាទៅសងសឹកជួយអញ្ចឹង គឺយុវជនប្រាំនាក់ដែលត្រូវជាគូបដិបត្តិនឹងគ្នាត្រូវបានសមត្ថកិច្ចនគរបាលក្រុងតាក្មៅចាប់បានភ្លាមៗខណៈដែលយុវជនទាំងប្រាំនាក់នេះជិះម៉ូតូដេញវាយគ្នាប្រសិទ្ធប្រសាយតាមដងផ្លូវបង្កមានការភ្ញាក់ផ្អើលដល់មហាជនករណីបង្ករបួសស្នាមស្រាយគំនុំជួបប្អូននេះបានកើតឡើងកាលពីវេលាម៉ោង 9 ព្រឹកថ្ងៃ 17 មីនានៅចំណុចមុខផ្សាររោងចក្រស្ថិតនៅក្នុងភូមិប្រៃសំរោងក្រុងតាក្មៅសង្កាត់តាក្មៅខេត្តកណ្ដាល លោកខុយសខានីប៉ុននគរបាលក្រុងតាក្មៅបានដឹងថាក្រុមជនបង្កគឺមានគ្នាពីរនាក់ហើយបើតាមសាកសួរបានដឹងថាមុនកានហេតុគេឃើញភៀកគីក្រុមទី1មានគ្នាពីរនាក់ដែលមានមុខរបរជាជាងសំណង់បានជិះម៉ូតូវីវ៉ាពាក់ស្លាកលេខភ្នំពេញមួយ ចាស់ដេញតាមវីរងរបួសស្រាលជាច្រើនកន្លែងទើបគឺឃើញសមត្ថកិច្ចទៅខាត់ខ្លួនយកមកសាកសួរតែម្ដងហើយឈ្មោះហំសុធិរាបានដឹងថាខ្លួនជាអ្នកដេញវាយគេព្រោះតែក្រុមទី2នោះបានវាយប្អូនរបស់ខ្លួននៅក្នុងសាលាហើយនៅពេលដែលលឺទូរស័ព្ទប្អូនទូរស័ព្ទប្រាប់ក៏ចេញពីធ្វើការសំណងក្បែរនោះទៅមើលឃើញក្រុមមកខាងទីកំពុងតែវាយប្អូនរបស់ខ្លួនក៏ដេញតាមគេក៏វាយដេញតាមវិញតែម្ដងចាស់ហើយចំណែកឯឈ្មោះវ៉ាតវ៉ារ៉ា
hai chân nạc đôi. Sẽ mắt tư cách cực phong tài xã xua nâng có sang xâm lùm rước bên chung tư thân nạc lơ đầm bạch đá sẵn tư tạm để tệ vị thị trí.